Hi guys, welcome back to my channel Kim Learn English. Today let's continue about job and occupations. As you study part 2 from number 23 to 44. Right now let's start and continue part 3 from number 45 to 66. Okay, so now let's start everyone. Number 45. Dermatologist. Yeah, បកប្រែថាពេទ្យព្យាបាលខាងស្បែក Okay, as you can see the picture everyone. Okay, number 46. Designer. Yeah, designer ប្រែថាអ្នកគូប្លង់ណា designer. Okay, now let's go to the next slide everyone. Number 47. Detective. Yeah, បកប្រែថាអ្នកស៊ើបអង្កេតឬក៏គិញបាទអញ្ចឹងអ្នកស៊ើបអង្កេតឬក៏គិញហ្នឹងមានថាគិញសម្ងាត់ណាបាទ Okay, number 48. Dictator. Yeah, បកប្រែថាអ្នកកាន់លទ្ធិផ្ដាច់ការបាទគឺសំដៅទៅលើអ្នកកាន់លទ្ធិកុម្មុយនីសបាទគឺផ្ដាច់ការហ្នឹង Okay, number 49. Yeah, director. Yeah, បកប្រែថានាយកនាយិកាឬក៏ចាងវាងបាទអញ្ចឹងបើយើងនិយាយពីសាលានិយាយពីកន្លែងធ្វើការផ្សេងៗទៅនាយកឬក៏ស្រីអញ្ចឹងទៅសំដៅទៅលើនាយិកាបាទឬក៏ហៅមួយទៀតថាចាងវាងបាទសំដៅទៅលើខាងផលិតកម្មបាទខាងខ្សែភាពយន្តណាបាទ director of film អញ្ចឹងទៅបាទចាងវាងផលិតកម្មណាចាងវាងខាងផលិតខ្សែភាពយន្ត Okay, now let's go and continue. Yeah. Okay, number 50. Disc jockey. Yeah, បកប្រែថា DJ ដែលយើងសរសេរកាត់ថា DJ ដែរណា Okay, now let's go to the next slide everyone. 51. Diver. Yeah, diver ហ្នឹងបកប្រែថាអ្នកមុជទឹកបាទអ្នកមុជទឹកនៅក្នុងបាតសមុទ្រក្នុងការថតឬក៏ស្រាវជ្រាវពាក់ព័ន្ធទៅនឹងជីវៈចម្រុះឬក៏ពាក់ព័ន្ធនឹងជីវិតសត្វនៅក្នុងទឹកអីណា Okay, number 52. Doctor. Yeah, បកប្រែថាវេជ្ជបណ្ឌិត Okay, 53. Doorman. Yeah, បកប្រែថាអ្នកបើកទ្វារបាទអ្នកយាមទ្វារឬក៏អ្នកបើកទ្វារនៅតាមស្ថានភាពឬក៏នៅតាមទូតអីផ្សេងៗចឹងណា Okay, 54. Ecologist. Yeah, បកប្រែថាបរិស្ថានវិទូបាទបរិស្ថានវិទូហ្នឹងមានថាអ្នកខាងស្រាវជ្រាវខាងផ្នែកបរិស្ថានណា Okay, now let's go to the next everyone. Okay, number 55. Economist. Yeah, economist. Yeah, បកប្រែថាអ្នកសេដ្ឋសាស្ត្រណា economist. Yeah, អ្នកសេដ្ឋសាស្ត្រ Okay, number 56. Editor. Yeah, បកប្រែថាអ្នកត្រួតពិនិត្យបាទអ្នកសំដៅទៅលើអ្នកត្រួតពិនិត្យអ្នកកែប្រែអ្នកកែតម្រូវអីផ្សេងៗណាបាទចឹងគេហៅថា editor. Okay, number 57. Educator. Yeah, បកប្រែថាអ្នកអប់រំឬក៏អ្នកបាទបង្រៀនបាទ educator. Okay, so number 58. Yeah, electrician. Yeah, electrician ប្រែថាជាងអគ្គិសនីបាទ electrician ណាជាងអគ្គិសនី Okay, now let's go to the next everyone. Number 59. Engineer.
engineer engineer yeah engineer ហ្នឹងបកប្រែថាវិស្វករបាទអញ្ចឹងវិស្វករហ្នឹងអាចស្រីក៏បានអាចប្រុសក៏បានដែរបាទប៉ុន្តែគ្រាន់តែការងាររបស់យើងពីច្រើនកាលពីមុនបាទវិស្វករហ្នឹងគឺសម្រាប់ទៅលើសម្រាប់លើប្រុសច្រើនជាងប៉ុន្តែដល់ឥឡូវគឺស្មើភាពគ្នាហើយរវាងបុរសនិងនារីមានន័យថាអាចធ្វើការងារបានដូចគ្នាលក្ខណៈចម្រុះណា Okay again number 59 engineer engineer okay number 60 yeah number 60 entrepreneur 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 យ៉ាបប្រែថាសហគ្រិនបាទណាសហគ្រិន okay now let's go to the next yeah number 61 executive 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 យ៉ាបប្រែថាអ្នកប្រតិបត្តិការឬក៏អ្នកកាន់កាប់បាទមានន័យថាអ្នកប្រតិបត្តិការអ្នកកាន់កាប់ហ្នឹងគឺសំដៅទៅលើទុននីតិបាទកាន់ទៅលើផ្នែកណាមួយឬផ្នែក sell ផ្នែកលក់ឬក៏អីផ្សេងៗអញ្ចឹងណា Okay now let's go yeah 62 explorer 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 យ៉ាបប្រែថាអ្នករុករកបាទអ្នករុករកអ្នកស្វែងរកបាទទៅតាមអ្វីមួយបាទលក្ខណៈជាផ្សងព្រេងឬក៏រុករករបស់អ្វីមួយសំខាន់អីចឹងទៅណា Okay now let's go to the last slide everyone yeah number 63 yeah exporter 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 យ៉ាបប្រែថានីហរណកម្មបាទមានន័យថាការនាំចេញឬក៏អ្នកនាំចេញបាទយើងយកពី job គឺសម្រាប់ទៅលើអ្នកនាំចេញ Okay number 64 exterminator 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 Okay number 64 everyone exterminator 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 យ៉ាបប្រែថាអ្នកប្រឡ័យបាទគឺអ្នកប្រឡ័យជីវិតមនុស្សឬក៏សត្វបាទវិញយើងនិយាយទៅគឺនៅក្នុងរូបភាពរបស់យើងគឺសំដៅទៅលើអ្នកបាញ់សត្វមេថាអ្នកបាញ់ថ្នាំណាបាទអ្នកបាញ់ថ្នាំតាមផ្ទះដូចជាសម្លាប់សត្វល្អិតបាទសង្កោចកន្លាតឬក៏អីផ្សេងហ្នឹងបាទអញ្ចឹងនៅក្នុងប្រទេសគេគឺនេះក៏ជាប្រភេទការងារមួយដែរដែលថា exterminator បាទគឺអ្នកដើរបាញ់បាទអ្នកដើរបាញ់កន្លាតឬក៏អ្នកដើរបាញ់ថ្នាំពុលណា Okay number 65 farmer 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 yeah farmer ហ្នឹងបកប្រែថាកសិករបាទគឺខ្ញុំដាក់រូបភាពឲ្យគឺកសិករនេះគឺសំដៅទៅលើកសិករកាលពីសម័យបុរាណរបស់យើងបាទគឺយើងប្រើកម្លាំងអស់ទាញបាទដូចជាគោក្របីជាដើមបាទមិនពេញនិយមឬក៏ទំនើបដូចសពថ្ងៃទេដែលប្រើគោយន្តជំនួសវិញណា Okay number 66 the last one everyone yeah financier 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 យ៉ាបកប្រែថាហិរញ្ញករណាហិរញ្ញករ financier Okay now that's all everyone part 3 yeah I hope you will enjoy it Okay for the newcomer don't forget to subscribe my channel to get the most upload video I will upload it from part to the next part yeah don't forget to look forward it yeah thank you for watching everyone goodbye